អ្នកដែលខ្ចីលុយធនាគារបានគឺជាមនុស្សខ្លាំងប៉ាកែគឺមានទាំងអស់ទី1ទ្រព្យសម្បត្តិទី2មុខរបរទី3 credit ទី4លំហូរសាច់ប្រាក់បើមាន4នឹងដូចលោក Terek មានអីធនាគារមិនអោយចែកបាទទោះបីយ៉ាងម៉េចក៏ដីកាត់រាប់រយហិកតាភូមិបឹងតកូនមួយប៉ុណ្ណាណៃរឿងអីធនាគារមើលមិនឃើញនេះហើយគេហៅថាយកលុយមកបង្កើតលុយឲ្យលុយទៅរត់លុយអាហ្នឹងគេហៅមិនមែនបំណុលទេបង្កើតលុយពីតិចទៅច្រើនដោយសារតែបើយើងយកពីម្ដាយយើងចែកមកមានប៉ុន្មានជីយើងពាក់បន្តិចអស់បាត់ទេវាសឹកខើចអស់ហើយអញ្ចឹងបើអត់អាចធ្វើអ្នកមានប៉ុន្មានទេដូចខ្ញុំមកវិស្រែអ្នកបាត់ដបងម្ដាយខ្ញុំអត់មានទេពុកខ្ញុំក៏អត់មានហើយខ្ញុំអ្នកស្រែប៉ុន្តែខ្ញុំមានទស្សនៈមួយប្រាប់ខ្លួនឯងថាខ្លួនឯងកើតមកក្រតែខ្ញុំមិនឲ្យក្រទៀតទេបដិញ្ញាចិត្តត្រូវមានគោលដៅមាន target ខ្លួនឯងថាបើម្ដាយក្រហើយយើងកុំក្រកុំទៅបន្ទោសបងបន្ទោសប្អូនបន្ទោសម៉ែបន្ទោសឪបន្ទោសពូជបន្ទោសពងចុងក្រោយត្រូវបន្ទោសខ្លួនឯងថាមកពីខ្លួនឯងវាអត់កំណត់មកពីខ្លួនឯងអត់ធ្វើមកពីខ្លួនឯងនឹងមិនអនុវត្តមិនកែប្រែមិនផ្លាស់ប្ដូរអញ្ចឹងខ្ញុំឲ្យនិយមន័យទៅការខ្ចីលុយនេះមិនមែនគ្រប់បំណុលនឹងដូចលោកធីរ៉េតកាត់បានមានប្រសាសន៍មានបំណុលល្អនិងបំណុលអាក្រក់អញ្ចឹងយកលុយគេទៅរស់ស៊ីចំណេញបានខ្លាំងបើមានលុយខ្លួនឯង10000 20000រស់ស៊ីរយយូរអស់ហើយដោយសារតែកាត់ពង្រីកខ្លួនអត់បានកាត់វិរិយោគអត់បានកាត់ invest ទៅវាអត់គ្រប់អញ្ចឹងកាត់ធ្វើអីក៏អត់ទៅមុខរួចទេអញ្ចឹងដូចឡានអញ្ចឹងគេផលិតមកម៉ាស៊ីន12មែនរស់ស្រយថ្មីប៉ុន្តែអត់មាន power អត់មានសាំងក៏អត់ទៅមុខទេដាច់ខាតដាក់បញ្ចូលនៅហ្នឹងគឺមានន័យថាក៏អត់ចង់ពឹងអ្នកណាគាត់ថាគាត់ផលិតឡានបានហើយគាត់មិនបាច់ពឹងណាទេប៉ុន្តែគាត់ត្រូវតែនឹកឃើញថាពឹងសាំងបាទអាសាំងហ្នឹងវាមានរឿងពីរទៀតសាំងនឹងប្រេងមានរឿងពីរសាំងខ្លះចាក់ឡានវាទៅមុខចាក់យន្តហោះវាហោះដល់ទៅចាក់ផ្ទះដុតឆេះអានេះគឺខ្ញុំឲ្យនិយមនៃ power អញ្ចឹងដូចខ្ញុំអញ្ចឹងដូចលោកធីរ៉េតដូចសុយទីអញ្ចឹងយើងមកជុំគ្នាអញ្ចឹងយើងទៅជែកគ្នាដើម្បីសង្គមយើងទៅជែកគ្នាដើម្បីសហគ្រិនយើងទៅជែកគ្នាដើម្បីយុវជនជំនាន់ក្រោយអានេះវាជា experience ផ្ទាល់ខ្លួនក្នុងសភៅអត់បានតែសេទេអញ្ចឹងខ្ញុំមិនសើខ្ញុំអានសភៅច្រើនតែខ្ញុំអត់យល់ទฤษฎីសភៅមកទេក្រិនតែយើងយកគោលអនុវត្តទៅតាមសេដ្ឋីលើពិភពលោកដោយលោកធីរ៉េតកាត់មានប្រសាសន៍ហ្មងខ្ញុំឯកភាពថាខ្ញុំអានសភៅប៉ុន្តែដល់ខ្ញុំមកចែកលេខខ្ញុំយក experience ផ្ទាល់ខ្លួនរបស់ខ្ញុំរាល់ថ្ងៃមិនមែនខ្ញុំអត់ជាពាក្យលុយគេអញ្ចឹងខ្ញុំឯកភាពថាអ្នកមានណាក៏ជាពាក្យលុយគេដែរប៉ុន្តែខ្ញុំជំទាស់ថាម្ដាយថាហាមិនឲ្យចែកលុយនោះខ្ញុំអត់ទទួលយកទេព្រោះពីមុនបាទពីមុនម្ដាយថាពូជម៉ែមិនជាពាក្យលុយគេទេជាងថ្ងៃហ្នឹងការតែជែកគ្នាហ្នឹងគាត់យល់ថាអាការជាពាក្យលុយគេនេះបានវាមិនមែនស្រួលទេតន្តមានលក្ខណៈ4បើអ្នកឯងអត់មានលក្ខណៈ4នឹងទេអ្នកឯងអត់អាចទៅខ្ចីលុយអ្នកណាបានទេសមាទុះកុំខ្ចីដល់រាប់ម៉ឺនរាប់លានតែ1000ក៏គេអត់ឲ្យដែរព្រោះម៉ែយើងហាមថាកុំឲ្យទៅជាពាក្យលុយគេអញ្ចឹងណា